នៅសុខសងក៏ចូលមើលសាចាស់ចាស់ដំបូង High Crush អួយភ័យណាចាំគេតបអារម្មណ៍ពេលមុនរំភើបទៅក្រៃគេសិនមិនទាន់ឆ្លើយផងឯងណែឡើងអូគេស្ញាញ់តែម្នាក់ឯងចិត្តឆ្លេះឆ្លាអនឡាញសុំអភ័យបុណ្យមកចាំមើល Accountឆ្លេះឆ្លាអនឡាញសម24ម៉ោងចាំមើល account គេ active ដែរទេមិនថាពេលយប់ឬក៏ពេលថ្ងៃរវល់ឬក៏ទំនេរឆ្លេះឆ្លាទៅគេ